ทำไมนี่จังเพื่อจำนวนไงแม่ในเอ้ยกรอนเดี๋ยวเธอจำนวนซ้อนนะไงเพื่อเพียบเอาแต่กัดมันน้อยเพียบอย่างไรพวกหนูใส่ขึ้นในนาเกย์ต้องเพื่อจำนวนด้วยจำเนียงเต้ให้สมานเด็กชมจังเหรอเมื่อสถานเพียบกรุซักชมมาเลยนี่เต้บักชมเหมือนเต้เพื่อมินแต่ออสลับแต่นิ่งมีบางปรอนแต่การงี้แบบนี้นิ่งมันสะสมเพื่อเต้เหตุไอ้บางกระทำมันสะสมเพราะสมัยนี้เกย์อ้อยดำไล่มนุษย์โปรชิงมนุษย์ใส่เมนเต้บ่าววัวเลิศสมัติเพียบชมก็มันจันมนุษย์โปรได้เดี๋ยวนี้เรื่องนี้จังเพื่อมีมนุษย์ใส่นาที่จังเพื่อเต้สรุปมาอย่างไรชมมันอัดเพื่อบ้านเมนเต้เหตุไอ้ชมเธอบ้านหรือก็มันบ้านชมมันกลัวตัวบ้านอากาศสารบองเต้เหรอนิ่งมันจัดหมดองอามินชันเตะนิ่งมันโดยใส่ดูตันในตีนี่เต้ก็ได้แต่มันโดยนิ่งกับมุนได้แต่แบบนิ่งจ้องสารบองชมคอมโตรนิ่งจ้องชมจุยไอ้ในใจมันชอบปัดแม่เนาะนิ่งเคยเต้แต่ปัดไหนยังมีเพลรู้ให้แต่นิ่งจ้องชมจุยไอ้เพื่อจำนวนยังตระการดำต้นปันแต่ไปนี่ชมอัดมีดำต้นเต้ปันนี้ละมุมกรบเต้วิจารณ์ไปติดดังมาเลยเต้ตุกท่าใจชมเต้จำเปโรซี่จำนั้นจำซองชมกับมันได้เอาคนให้เนี่ยนิ่งตรงรู้เมามันท่าวิจารณ์ภาษาไทยอย่างนี้ไม่ไก่เวียสบัดไรจ้าเนี่ยนิ่งส้มจำเรียบท้าชนะยูทูบชาร์บักกรมจันเดียทำไมบันโค้ดหนึ่งชอบประปราโดยชนะกรมจันเดียทำไมเป็นมังกรชนะยูทูบทำไมส้มบางคนจะเจียวหรือ subscribe ทางชนะทำไมนี้ดำไม้ตำนานดีโตทำไมน้องมีอาการชนะตึกประดับละลายหนึ่งรอดจังไข่ประยังมีในอันจุดกัดยังเสมอให้ยอประนี่ตัวทัวร์ไอ้บ้านจะไหนเลื่อนปลุกย้อมหนึ่งดังนั่นแหละเนียงเหมือนดังทาเราจะปรามปีนาธนามนเตให้พวกanhมีสกอร์เนี่ยจำนวนหนาอ๊อฟพอจำนวนเนี้ยก็ตระการตำแหน่งตำนองละออดได้เฮ้ยพวกanhเนี่ยnó chỉ khuyên tụm nẹt tụm non ai tụm môi rừng công khang kra sắc sừng công khang kra chị ấy tên này niên ơi cột sập chìm khan thấy ăn ôi trời ơi cho mày lột đánh sắp sao trời ơi chặt biết cho mày lột đánh sắp sao cháu mày cho ôi ở tây bẹo ơi hạt ấy có sừng hai chẳng ní bón đi ngay trời hay được bật xong à con hay nè lô ខ្ញុំវុទ្ធិស័កហ៎វុទ្ធិស័កអីអូលោកពញាអ្នកនាងគោរពគាត់តើគាត់ជាលោកពញាណាហ៎ពញាហ៎ខ្ញុំសុំទោសផងណាលោកពញាដោយសារតែខ្ញុំនេះមិនដឹងមិនអីទេតែនាងក្លាហានណាស់ដែលហ៊ានតតាំងជាមួយពូចោទាំងនោះអូយសบายណាស់លោកអារឿងវាយដំច្រំធាអីហ្នឹងគឺជាជំនាញរបស់ខ្ញុំហើយអ្នកនាងនាងចម្លែកមិនដូចជាមនុស្សស្រីទូទៅទេប៉ុន្តែទោះបីជាប្រកែកយ៉ាងណាក៏ត្រូវតែប្រយ័ត្នខ្លួនផងណាចាអរគុណលោកពញាហើយដែលបានជួយលោកចាពញាហ្នឹងជាអ្នកណាហេតុអីក៏សង្ហាយ៉ាងនេះគាត់មានប្រពន្ធហើយនៅគាត់ជាលោកពញាវុទ្ធិស័កណាអ្នកនាងលោកពញាវុទ្ធជាមនុស្សពូកែទឹកភ្នែកសិក្សារៀនសូត្រនិងការទូបផ្សេងៗណាអ្នកនាងគាត់ជាពញាវ័យក្មេងដែលល្បីឈ្មោះណាហើយអ្នកណាក៏ស្គាល់គាត់ដែរអ្នកនាងខ្លាំងខាងភ្នែកការទូតផងអីមើលទៅចាពញាម្នាក់នេះមិនធម្មតាទេឃើញបាត់ចាបងបាយធ្វើកែកុំអ្នកបាត់សម្រាប់ចេញពីមុខយើងទៅឆាប់វាទៅអ្នកនាងអូយវាធ្វើមិនស្អីទៅបាត់យើងនេះធ្វើស្អីវាមិនដែរបានអញ្ចឹងតាមពិតទៅពួកខ្ញុំត្រូវធ្វើបានសម្រេចហើយប៉ុន្តែមានមនុស្សមកជួយវាណាអ្នកនាងនេះណាមកជួយវាពួកខ្ញុំមិនស្គាល់ទេទីម្ចាស់ពួកអញ្ចឹងរ៉ៃអីចេញទៅយ៉ាងទៅហើយចង់ប្រាក់នោះអ្នកនាងតែគេមិនសម្រេចហើយពួកចាំមកប្រាក់ទៀតពួកឯងจะทำយ៉ាងម៉េចចេញទៅយ៉ាងទៅអូយ
ជំរាបសួរលោកជំទាវអ៊ំ អូយគួរសំពេចឲ្យលោកបញ្ញាចាក់ចេញពីភូមិស្រុកយូរហើយការងាររវល់ខ្លាំងហ៎លោកក្មួយបញ្ញា រួចគូសំដែរជំទាវអ៊ំនេះដោយសារមានការងាររាជការត្រូវមកទីនេះទៅឈាមមកចូលលេងជំទាវអ៊ំហ្នឹង មិនកត់ទៅសើមិនបានទេលោកបញ្ញាវ័យក្មេងនេះប៉កែដូចគេញ៉ៃមែន នាងជាអ្នកណាទៅលោកអ៊ំ នេះគឺក្មួយចម្ពូកូនលោកបញ្ញាថាបដីត្រូវជាគូណដឹងរបស់កូនលីណា អូមានគូដណ្ដឹងហើយហ៎ ពិតជាកិត្តិយសមែនដែលលោកពញាមកដល់ផ្ទះរបស់ខ្ញុំ កុំគូសំអីយើងសិតតែគ្នាឯងតើ អញ្ចឹងខ្ញុំទៅរៀបចំបង្អែមឲ្យលោកអ៊ំលោកបញ្ញាចង់ភាសាអីចាំខ្ញុំរៀបចំជូន អីក៏ខ្ញុំហូបបានដែរមិនបាច់រៀបចំអីធំដុំពេកទេ ចា លោកក្មួយបញ្ញាមកពីឆ្ងាយប្រហែលជាហត់ហើយទៅសម្រាប់សិនទៅលោកក្មួយបញ្ញាលោកក្មួយបញ្ញា បាទមិញលោកអ៊ំមានប្រសាសន៍ពីអី អ៊ំថាក្មួយមកពីឆ្ងាយប្រហែលជាហត់ហើយទៅសម្រាប់សិនទៅ មិនអីទេលោកអ៊ំក្មួយគិតថាចង់ដើរលេងបន្តិចសិន អញ្ចឹងចាំខ្ញុំជួយដើរលេងក៏បានដែរខ្ញុំស្គាល់កន្លែងសប្បាយៗច្រើនណាស់ អញ្ចឹងក៏ល្អដែរ ថាម៉េចចង់ធ្វើចំនួនហ៎ មែនហើយបើខ្ញុំមិនធ្វើមានអ្នកណាធ្វើ ឯងកំពុងតែដេកយល់សពទាំងថ្ងៃហ៎ធ្វើចំនួនមិនមែនចេះតែធ្វើបានទេជាពិសេសមនុស្សស្រីលឿនលងដូចជាឯងទៅធ្វើស្អីបានទៅ បើមិនជួយជោគជួយចៅកុំយកជើងមករៀទឹកមនុស្សស្រីដូចខ្ញុំនេះវាយ៉ាងម៉េចតើតែមនុស្សប្រុសដូចឯងដើរផឹកស៊ីអាវ៉ាសែអញ្ចឹងមែនมันអាចធ្វើបាន ឲ្យខ្លាំងដូចមកផងទៅយើងចាំតែមើលទេថាឯងដើរឆ្ងាយបានប៉ុណ្ណា ស្គាល់នាងនេះសាតិចពេកហើយជាមួយនឹងធ្វើឲ្យឯងបានភ្លឺភ្នែកម្ដងមើល